វឌ្ឍកម្មវិធីសិក្សាមានសារៈសំខាន់ណាស់សម្រាប់គ្រឹះស្ថានសិក្សាចាសាស្ត្រាចារ្យក្នុងការអភិវឌ្ឍចំណេះដឹងស្របតាមបទដ្ឋានគុណវុឌ្ឍិជាតិនិងបណ្ដាប្រទេសក្នុងអាស៊ានចាលោកហៀងថាជម្រាបជូននៅព័ត៌មាននេះដើម្បីជាការចូលរួមលើកកម្ពស់វិស័យអប់រំកាន់តែរីកចម្រើនទៅមុខស្របតាមបទដ្ឋានគុណវុឌ្ឍិជាតិនិងប្រទេសក្នុងអាស៊ានលោកស្រីរស់ច័ន្ទសោភាប្រធានការិយាល័យគោលនយោបាយនិងកម្មវិធីសិក្សារួមទាំងលោកឯកសុមាលុចនិងលោកលីឡាមន្ត្រីជំនាញរបស់ក្រសួងអប់រំយុវជននិងកីឡាគឺបានធ្វើការបណ្ដុះបណ្ដាលស្ដីពីការរៀបចំអភិវឌ្ឍកម្មវិធីសិក្សាជូនដល់បុគ្គលិកនិងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចខេត្តកំពង់ចាមជាមួយគ្នានេះក្នុងនាមអេដាមមុនវាសនាទីប្រឹក្សាសម្ដេចអគ្គមហាវិញ្ញាចក្រីហេងសំរិននិងជាសាកលវិទ្យាធិការរងទទួលបន្ទុកសាខាសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចខេត្តកំពង់ចាមក៏បានលើកឡើងពីសារៈប្រយោជន៍នៃការកែលម្អកម្មវិធីសិក្សានេះផងដែរបាទចឹងថ្ងៃនេះសាខាសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME ខេត្តកំពង់ចាមយើងមានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីអំពីការអភិវឌ្ឍកម្មវិធីសិក្សាយោងទៅតាមក្រសួងអប់រំយុវជននិងកីឡាដែលលោកបានរៀបចំដើម្បីដំណើរការក្នុងការបណ្ដុះបណ្ដាលនេះយើងហៅថាផែនទីបង្ហាញផ្លូវការអប់រំឆ្នាំ2030នេះអញ្ចឹងនៅក្នុងនោះគឺមានការអភិវឌ្ឍកម្មវិធីសិក្សានៅក្នុងកម្រិតថ្នាក់ឧត្តមសិក្សាហើយដែលនៅក្នុងនោះគឺខាងក្រសួងអប់រំយុវជនកីឡាតាមរយៈអគ្គនាយកដ្ឋានឧត្តមសិក្សាលោកបានរៀបចំគោលនយោបាយដើម្បីបង្ហាញផ្លូវអំពីការអប់រំដើម្បីយើងទាំងអស់គ្នាហ្នឹងគឺមានគេហៅថាគុណវុឌ្ឍិជាតិហើយគុណវុឌ្ឍិជាតិនេះគឺយើងមិនមែនធ្វើសម្រាប់តែប្រទេសកម្ពុជាយើងទេក្រសួងអប់រំលោកបានរៀបចំស្របទៅជាមួយនឹងគុណវុឌ្ឍិរបស់អាស៊ានអញ្ចឹងបានថាអ្វីដែលលោកគ្រូអ្នកគ្រូកំពុងតែបានចូលរួមវគ្គបណ្ដុះបណ្ដាលរយៈពេល2ថ្ងៃនេះគឺដើម្បីឆ្លើយតបទី1ទៅនឹងគោលនយោបាយការរៀបចំឲ្យមានលក្ខណៈតាមបទដ្ឋានគុណវុឌ្ឍិជាតិហើយមួយទៀតក៏ឆ្លើយតបទៅនឹងគុណវុឌ្ឍិរបស់អាស៊ានទាំងមូលដែរបាទអញ្ចឹងទន្ទឹមនឹងនេះអ្វីដែលសាកលវិទ្យាល័យយើងខ្ញុំបានរៀបចំវគ្គបណ្ដុះបណ្ដាល2ថ្ងៃនេះគឺក្នុងគោលបំណងកែលម្អកម្មវិធីសិក្សាយើងបានដឹងទាំងអស់គ្នាហើយថាប្រសិនបើយើងមិនអភិវឌ្ឍខ្លួនយើងឬក៏យើងមិនធ្វើការកែតម្រង់នៅកម្មវិធីសិក្សាមួយចំនួនវានឹងយើងហៅថាហួសសម័យអញ្ចឹងដើម្បីធ្វើឲ្យទាន់សម័យទៅតាមយុគសម័យនៃសម័យ Digital នេះគឺយើងត្រូវតែធ្វើការអភិវឌ្ឍកម្មវិធីសិក្សាអញ្ចឹងទី1ខ្ញុំសូមចូលរួមថាអ្វីដែលវគ្គបណ្ដុះបណ្ដាលនេះនឹងផ្ដល់ឲ្យលោកគ្រូអ្នកគ្រូយើងគឺគាត់នឹងមានបំណិនបើថាមានបច្ចេកវិទ្យាមានការរៀបចំប្លង់មេរៀនលម្អិតអាប់ដេតដោយសារយើងកែលម្អទៅលើកម្មវិធីមុខវិជ្ជាមេរៀនស្អីហ្នឹងទាំងអស់ហ្នឹងរួមជាមួយនឹងឯកសារយើងត្រូវមានឯកសារយោងយើងត្រូវមានឯកសារជាលក្ខណៈស្តង់ដារជាតិស្តង់ដារអន្តរជាតិក្នុងមេរៀនរបស់យើងហ្នឹងហើយលោកគ្រូអ្នកគ្រូហ្នឹងគាត់ក៏ត្រូវតែបែងចែកនៅក្នុងមេរៀនមួយហ្នឹងក៏ត្រូវថាឲ្យធ្វើយ៉ាងណាឲ្យនិស្សិតហ្នឹងគឺមានតាំងពីគេហៅថាអាចចេះធ្វើ assignment ឲ្យនិស្សិតហ្នឹងអាចចូលទៅក្នុងបណ្ណាល័យបានច្រើនអាចឲ្យនិស្សិតហ្នឹងចុះទៅ internship នៅតាមបណ្ដាស្ថាប័នដើម្បីគាត់ផ្សារភ្ជាប់អ្វីដែលជាទ្រឹស្ដីនៅក្នុងសៀវភៅទៅនឹងការអនុវត្តជាក់ស្ដែងអរគុណទស្សនិកជនវគ្គក្រោយជំរាបជូននៅព័ត៌មានជាបន្តសម្រាប់